បន្តមកកាន់ព័ត៌មានសន្តិសុខសង្គមវិញម្ដងដែលព័ត៌មានសន្តិសុខសង្គមជាដំបូងនេះតាមការលើកឡើងនៅមេតិកាអង្វាញ់មិញដឹងហើយថាពពកពួនជាមួយនឹងស្ថានភាពសត្វព្រៃនៅក្នុងប្រទេសកម្ពុជាដែលកាលពីមុនៗអ្នកខ្ញុំអសាលើដំណាលជីដូនជីតាចាស់គាត់អសាលើកឡើងថាប្រទេសកម្ពុជារបស់យើងគឺមានសត្វព្រៃច្រើនក៏ប៉ុន្តែឥឡូវនេះគឺកាន់តែហើយទៅហើយដោយសារតែឈួញទៅជាឫតមួយចំនួនគឺបានធ្វើការសម្ລັບជាយក ឥឡូវថាបើសិនជាដំរីវាយកផ្លុកវាយិទៅលក់ចាហើយនឹងសัตว์ដីតិទៀតដូចជាសัตว์ខ្លាសัตว์អីជាដើមនោះគឺយល់សុបាយចាអ្វីដែលគិតថាអាចចារាចរលក់បានគិតថាពិផលប្រយោជន៍ជួលហបាយរបស់ខ្លួនឯងបាននោះគឺពួកជនមួយក្តាប់ទូចអស់នេះគឺគាត់បានប្រព្រឹត្តនៅអំពើទាំងអស់នេះដែលជាអំពើធ្វើឲ្យហិនហោចដល់សត្វប្រៃនៅក្នុងប្រទេសកម្ពុជាហើយថ្មីថ្មីនេះគឺទទួលព័ត៌មានមកថា សត <oticality> ្វខ្ទីងចាសត្វខ្ទីងគឺជាសត្វកម្រមួយដែរចាលោកដុល្លារឥឡូវនេះគឺត្រូវបានស្លាប់ហើយហើយរកឃើញដោយបំណាយសត្វខ្ទីងមួយក្បាលគឺត្រូវបានក្រុមមន្ត្រីអភិរក្សព្រៃឈើនៃព្រៃកាពីមណ្ឌលគិរីដើរល្បាតព្រៃហើយក៏បានប្រទះឃើញនៅចំណុចអូ플 াই ស្ថិតនៅក្នុងឃុំស្រ ਾਇ ហុយស្រុកកោះញែកខេត្តមណ្ឌលគិរីអត់បានរកឃើញកាលពីថ្ងៃទី9ខែមីនាឆ្នាំ2016ក្រោយពីសត្វខ្ទីងវ័យចំតួមួយក្បាលនេះត្រូវបានគេលួចបាញ់សម្លាប់ហើយប្រឡេះយកសាច់យកទៅដាក់ហាលទៅក្នុងក្នុងព្រៃទៀតចាបើតាមលោកកៅសុភ័ក្រដែលជាអនុប្រធានព្រៃការពារមណ្ឌលគិរីគឺបានសម្ដែងនៅការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់នៅសត្វខ្ទីងដ៏កម្រមួយនេះ ដោយលោកបានដាក់ការសង្ស័យទៅលើក្រមមន្ត្រីយោធានៃវិរៈការពារព្រំដែនលេខ103ជាអ្នកបាញ់សម្លាប់មូលហេតុអីបានជាលោកហ៊ាននិយាយថាអញ្ចឹងមូលនោះគឺដោយសារតែអឺលោកសុខាណិដ្ឋានដូចនេះគឺដោយសារតែនៅទីតាំងនោះគឺប្រមាណត្រឹមតែ85គីឡូម៉ែត្រតែប៉ុណ្ណោះ85ម៉ែត្រចាំមែនគីឡូម៉ែត្រទេធ្វើតែ85ម៉ែត្រតែប៉ុណ្ណោះគឺនៅជិតនឹងបាននេថា ជាសម២0ទៅគឺចង់និយាយថាហើយរ வை បានជាលោកសុខានិដ្ឋានដូចនេះដោយសារតែនៅទីតាំងប្រមាណជា85ម៉ែតែប៉ុណ្ណោះປີកន្លងដាក់ហាលបំណៃសត្វខ្ទីងគឺមានជំរុំស្នាក់នៅបណ្ដកអសនមួយនិងមានវត្តមានរបស់ ಮಂತ್ರಿ យោធាវរៈ103ទៀតផងតែយ៉ាងហោចណាស់យ៉ាងណាក៏ដោយគឺ Local សភ័កក៏បានបញ្ជាក់ផងដែរថាយោធាទាំងនោះគឺបានបរិស័យថាការងប់សត្វខ្ទីងនេះគឺមិនជាប់ពពាន់ជាមួយនឹងក្រុមខ្លួនឡើយ ចំណួយគ្នានេះផងដែរលោកអនុប្រធានការពីប្រៃមណ្ឌលគរីបានធ្វើការសំណុំពိုးផងដែរដល់ស្ថាប័នអាយកាក៏ដូចជាតឡាកាមណ្ឌលគរីសូមធ្វើយ៉ាងណាជួយ អចាត់ការនៅរាល់សំណុំរឿងដែលបញ្ជូនទៅដើម្បី weight មកជំនសងសាយមកទទួលខុសត្រូវតាមច្បាប់ផងការលើកឡើងនេះប្រហែលជាក្លងៗមកឲ្យតែពពព័ន្ធជាមួយនឹងការបាញ់សម្រាប់សត្វព្រៃជាច្រើនៅពេលក្លងមកហ្នឹងគឺហាក់ដូចជាមិនទាន់មានការដោះស្រាយឲបានដឹងឲបានចេញជាផលិតផលឡើយដូចនេះហើយជាឱកាសនេះក៏សូមសំណូមពរផងដែរឥឡូវយើងទៅស្ដាប់ការលើកឡើងរបស់លោកកែវសុភ័ក្របន្តិចចាចាស៎ថ្ងៃហ្នឹងពីបតិសាយតចឹងណា អ <t> ូតើវាមិនអាចបដិសេធបានដោយសារចម្ងាយនឹងវាពីនឹងទៅកន្លែងហាក់មើលឃើញគ្នាហ្នឹងហើយតេជជំរុំបោះតង់ដេញនៅហ្នឹងហើយទាំងទាំងនោះមានឃើញប្រថៅប្រឡាឈាមចានេះគឺអផតាំងដែលបាក់ត្រូវបានលោកកែសុភ័ក្រជាអនុប្រធានប្រៃកាពីមណ្ឌលគិរីបានឃើញហើយយើងឃើញការដាក់ហាសស័ព្ទចាអនុយអធមណាស់លោកបូដាឡាចានាងខ្ញុំមើលទៅទស្សនវិជ្ជានេះ អ្នកឃើញថាជុំវិញករណីបាញ់សម្លាប់បាញ់សម្លាប់សត្វព្រៃខាងលើនេះផងដែរអាយដ ாம் ស្វាយសំអាងដែលជាអភិបាលខេត្តមណ្ឌលគិរីគឺលោកបានឥឡូវថាលោកនឹងស្នើឲ្យអង្គប្រធានអង្គភាពនៃកម្លាំងប្រដាប់អាវុធទូទាំងខេត្តមណ្ឌលគិរីធ្វើយ៉ាងណាគឺ សរាយជ្រាវ ja. រោគជនសង្ស័យ <rouge>. ដ so ែលពាក់ព័ន្ធនៅក្នុងការបាញ់សម្លាប់សត្វខ្ទីងខាងលើនេះយកមកផ្ដានទាតោតាមច្បាប់ចា៎យើងឃើញថានេះគឺសត្វខ្ទីងមួយដែលត្រូវបានប្រទេសឃើញនៅសាកសពបํานៃសាកសពដែលបានស្លាប់ចុះអ្វីដែលគេថាមិនមិនបានប្រទេសឃើញទៀតថាតើត្រូវបានបាញ់សម្លាប់ចា៎គ្នាប្រហុសប្រហែលទៅហើយចា៎នេះនរិទ្ធស្គាល់រូបរាងសត្វខ្ទីងនេះ អ្នកខ្ញុំស្គាល់តែតាមរូបភាពទេលោកដុល្លារអត់ដឹងសត្វរៀងអីដែររូបរៀងសត្វអីសត្វខ្ទេចបាទសត្វខ្ទេចនឹងគឺធំហើយធំជាងគោចាបាទអឺតាមពិតវានិយាយពីរូបរៀងវិញដូចអ្នកនិរិទ្ធបាននិយាយអញ្ចឹងមានធំមានតូចទៅតាមតាមភាពចាក់ស្ដែងណាប៉ុន្តែវាដូចសត្វគោអញ្ចឹងចាបាទអញ្ចឹងមានប្រជាពលរដ្ឋយើងភ័យតិចណាដែលស្គាល់សត្វខ្ទេចនេះ បាទពីព្រោះថាសัตว์នេះគឺជាប្រភេទសัตว์កម្រហើយឥឡូវនេះបើតាមរបាយការណ៍ដែលខ្ញុំបានឃើញប្រមាណថ្ងៃកន្លងមកនេះប្រភេទសัตว์ខ្ទីងនៅប្រទេសកម្ពុជាហ្នឹងគឺមានខ្ទង់តែ100ក្បាលជាងទេបាទនៅតាមតំបន់ព្រៃមួយចំនួនហើយឥឡូវនេះខាងខាងអ្នកអភិរក្សគាត់ដូចជាអង្គការពាក់ព័ន្ធហ្នឹងក៏ប៉ុន្តែនាំគ្នាធ្វើការអភិរក្សអំពីសัตว์ខ្ទីងដែលមានចំនួនទុយតិចទុយនៅក្នុងប្រទេសកម្ពុជា អាចគំថាដូចដែលព័ត៌មាននិងរូបភាពជាផ្ថលតាំងដែលស៊ីធីអិនបានធ្វើការផ្សព្វផ្សាយមុននេះតិចអញ្ចឹងខាងអ្នកពែពួននិងធ្វើការស៊ើបអង្កេតករណីនេះគណៈដែលបัญហាសាច់សัตว์ខ្ទីងត្រូវបានគេសម្លាប់ហើយប្រលាស់ជាសាច់យកទៅហាលនៅក្បែរជំរុំរបស់យោធាមួយកន្លែងនៅក្នុងព្រៃហ្នឹងអញ្ចឹងហើយតើអ្នកណាទៀតជាអ្នកសម្លាប់សัตว์ខ្ទីង ចំណោទសួរប្របប៉ុណ្ណឹងទេបាទហើយសង្កេតថានឹងមានតាស៊ើបង្កេតឲ្យបានដដដល់ដើម្បីនោមជន់ដៃដល់យកទៅផ្ដំទាទូសទៅតាមអพลิកច្បាប់បាទ